គេហៅឲ្យប្រធានប្រធានលោកគ្រូធំសម្រាប់មួយ ណាស្លាប់ដកស្លាប់ដកបងប្អូន គេហៅឲ្យប្រធានប្រធានលោកគ្រូធំសម្រាប់មួយ ណាស្លាប់ដកស្លាប់ដក បាទក៏ចំណុចក្នុងលក្ខណៈថ្ងៃនេះក្នុងព្រះបរមនាមសម្ដេចព្រះពិសិដ្ឋសុគន្ធាមហាសង្ឃរាជាធិបតីកតេទេសបណ្ឌិតសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងជាសម្ដេចព្រះគ្រូពុទ្ធរណាព្រះមហាក្សត្រនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាមកពីព្រមទាំងប្រសង់ទាំង250អង្គនៅក្នុងលក្ខណៈថ្ងៃនេះក៏សូមកុំឲ្យប្រមូលកកាមហាកុសលទាំងអបាមាននេះសោកស្ដាយទៅជូនចំពោះទៅដល់ដួងវិញ្ញាណក្ខន្ធរបស់បុព្វការីជនមានមានដាបិតាគ្រូឧបជាយាចាកុមារយតិកាទាំងឡាយទាំងពួងព្រមទាំងឧទ្ទិសនៅកកាមហាកុសលទៅដល់អតីតវីរៈប្រសត្វទាំងអតីតវីរៈយុទ្ធជនអតីតវីរៈយុទ្ធនារីព្រមទាំងប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈទាំងអស់ដែលលោកបានពលីជីវិតការពារទឹកដីមាតុភូមិកម្ពុជាគ្រប់សម័យកាលព្រមទាំងឧទ្ទិសថ្វាយបុណ្យកុសលដល់ទេវតាថែរក្សានៅក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទេវតាថែរក្សាក្នុងព្រះបរមរាជវាំងទេវតាថែរក្សានៅក្នុងប្រាសាទនៃផ្ទាល់ប្រមួយអន្លើដោយពពុះទេវតាថែរក្សាគ្រប់ទីឋានសក្ការៈនានាទូទាំងព្រះរាជាណាចក្រកម្ពុជាและសូមឧទ្ទិសកុសលផលបុណ្យជូនចំពោះទៅដល់ស្ដេចយមរាជនៃយមបាលព្រមទាំងបរិវារទាំងឡាយចំពោះឧទ្ទិសកុសលផលបុណ្យទៅដល់សពសត្វទាំងឡាយចំពោះទោះបីលោកកំព្រាណាថាពុំដែលមានញាតិធ្វើបុណ្យឧទ្ទិសទៅឲ្យក្តីមានញាតិធ្វើបុណ្យឧទ្ទិសទៅឲ្យហើយលោកក្តីនៅក្នុងវេលាកាលថ្ងៃនេះលោកតាគង់លន់ក៏ដែលជាលោកតាបោះវិស័យនៅក្នុងទឹកដីនេះបានរៀបចំពិធីបុណ្យរំលឹកខួបឆ្នាំទី25ព្រមទាំងស្នងរូបគម្រប់45ឆ្នាំនៅក្នុងលក្ខណៈថ្ងៃនេះរដ្ឋនានិមន្តប្រសង់ចំនួន250អង្គដើម្បីនឹងទទួលនៅភ័ព្វនិមន្តគុណនិមន្តគោចរបដិបាតនៃកុសលលោកវិញ្ញាណក្ខន្ធបុព្វការីជនយតិកាសពសត្វទាំងឡាយទាំងពួងលោកបានទទួលអនុមោទនាជ្រះថ្លាត្រេកអរនៅបុណ្យកុសលដែលលោកតាគង់លន់បានធ្វើនឹងប្រទិសសោកស្ដាយបញ្ជូនទៅនៅក្នុងវេលាកាលថ្ងៃនេះហើយក៏សូមដួងវិញ្ញាណក្ខន្ធរបស់លោកបានបដិសន្ធិវិញ្ញាណនៅក្នុងទីដ៏ខ្ពង់ខ្ពស់ទីដ៏ប្រសើរមានសម្បត្តិមនុស្សសម្បូរទៅដោយទ្រព្យគុណសម្បត្តិទេវតាមានឫទ្ធិអំណាចចេស្តាព្រមទាំងបានសម្រេចនៅព្រះនិព្វានជាអវសានជាតិហើយក៏សូមលោកយុទ្ធៈដោយក្រោយឲ្យពរឲ្យជ័យសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការជាពិសេសទេវតាឆ្នាំថ្មីទេវតាឆ្នាំចាស់ទេវតាលោកថែរក្សានៅក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជាផល្លាអានិសង្សដែលជានៃការដាក់បាតប្រគេនចំពោះព្រះសង្ឃចំនួន250ព្រះអង្គនៅក្នុងថ្ងៃនេះសូមលោកប្រោះព្រំប្រកបប្រសិទ្ធប្រទាននៅពរជ័យសិរីមង្គលវរមហាប្រសើរចូលចម្រើនកើតមានឲ្យលោកតាគុំលន់ព្រមទាំងបុត្របរិស័ទទាំងអស់ដែលជាសិទ្ធគុណដែលជាម្ចាស់សទ្ធាសូមទទួលបានសម្បត្តិទៅលើសេចក្តីសុខសេចក្តីចម្រើនប្រាជ្ញាទុក្ខសាព្រោះភ័យជំងឺឈឺស្កាត់ឧបទ្រពនិមិត្តអត្រយោសពអត្រសម្លេងមិនទីបញ្ចៈអនុការសហាយយកក្នុងសត្វជាពុយពោទាំងឡាយកំពូលនោះក៏សូមឲ្យបរមានជាចិត្តឆ្ងាយបានជាសះស្បើយពីជំងឺរោគជាជាទីពីរូបរាងកាយគ្រប់គ្រប់គ្នាសូមឲ្យបករបររកទទួលទានមានបានចាត់ការវាគុំត្រជាក់ប្រជុំសុខដុមរមនាជើញធ្វើដំណើរទៅទីចិត្តទីឆ្ងាយផ្លូវទឹកផ្លូវគោកផ្លូវអាកាសក្នុងថ្ងៃកន្លែងកំពូលនោះក៏សូមឲ្យបានសម្លុតសុខសប្បាយសមកលនឹងបុគ្គលតពអាយុវណ្ណៈសុខៈពលៈទាំងឡាយ4ប្រការសម្រាប់រាល់សេចក្តីបំណងផងប្រាថ្នាទាំងក្នុងបច្ចុប្បន្ននិងអនាគតជាតិយ៉ាងណាក៏សូមឲ្យសម្រេចយ៉ាងលឿនឆាប់រួចរាល់តាមចិត្តគ្រប់គ្រប់គ្នាទាំងបីអហាឡើយ។ តស្សៈភะคะវะโตอะระหะโตสัมมาสัมพุทธั